ចាប់ផ្ដើមនិយាយរឿងផ្សារទៅណាដែលបងប្អូនកូនក្មួយនៅផ្សារសំហាន់ណាញ់មកក្នុង Telegram ខ្ញុំតាំងតែពីថ្ងៃតែខ្ញុំនៅទឹកដីថៃគាត់បាញ់មកឲ្យខ្ញុំរឿងបញ្ហាផ្សារសំហាន់ផ្សារអីគេគេហៅផ្សារទួសង្កែថ្ងៃនេះបងប្អូនផ្សារសំហាន់វាច្រើនពេកបងប្អូនបាញ់មកខ្ញុំហ្នឹងគឺវាច្រើនពេករាប់រយអ្នកនៅក្នុង Telegram ខ្ញុំអញ្ចឹងខ្ញុំមានតការ live ផ្ដាំនឹងប្រាប់ទៅខាងបងប្អូនកូនក្មួយនៅក្នុងផ្សារសំហាន់ទួសង្កែនេះឯងដើម្បីឲ្យអស់ប្រាប់មួយម្នាក់មួយម្នាក់មួយតាម Telegram ហ្នឹងគឺឈួតមនុស្សខ្ញុំអស់ណាច្រើនណាស់នៅក្នុង Telegram ខ្ញុំគាត់បាញ់មកខ្ញុំរឿងផ្សារសំហាន់នេះខ្ញុំបានសួរទៅអាជ្ញាធរដែនដីដែលខ្ញុំបានแชร์ដែលរឿងជេរប្រចោលគ្នានៅកន្លែងផ្សារនោះហើយក៏ខ្ញុំបានជម្រាបទៅអាជ្ញាធរដែនដីខណ្ឌរសីកែវខ្ញុំទៅទឹកដីខណ្ឌរសីកែវដែរអ្នកផ្សារសំហានចូលមើលឲ្យហើយខ្ញុំនិយាយព្រោះខ្ញុំរៀបដែរទេអញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថាគាត់ស្រែករយុទ្ធធរគាត់ស្រែករយុទ្ធធរគាត់ថារយុទ្ធធរតែខ្ញុំសូមជម្រាបទៅខាងបងប្អូនកូនក្មួយថាករណីផ្សារនេះខ្ញុំបានខ្ញុំមកដល់ភ្លាមខ្ញុំពីម្សិលខ្ញុំក៏បានជម្រាបសួរទៅអាជ្ញាធរដែនដីនៅក្នុងខណ្ឌឫស្សីកែវថាមូលហេតុយ៉ាងម៉េចខ្លះបានជារៀះគាត់បាញ់មកខ្ញុំច្រើនឲ្យសួរឲ្យរកយុត្តិធម៌ដល់ពេលគាត់បាញ់មកណាបាញ់មកវាមានហានិភ័យទេបងប្អូនកូនក្មួយមើលផ្សារហ្នឹងគឺវាត្រុតត្រោមណាផ្សារហ្នឹងត្រុតត្រោមណាដូចជាអិត20ឯងអិត20ឯងផ្សារហ្នឹងត្រុតត្រោមផ្សារហ្នឹងនេះត្រុតត្រោមគាត់បាញ់មកឲ្យខ្ញុំវាមានហានិភ័យអាយុជីវិតបងប្អូនកូនក្មួយអញ្ចឹងហើយយុបមិញទៀតយុបមិញទៀតខាងផ្សារបាញ់មកចំច្រើនពីរឿងបញ្ហាថាអ្នកទៅថតទៅអីណាទៅថតនៅកន្លែងផ្សារនឹងអីនេះនេះយុបមិញហ្នឹងវាមានបន្ទូប្រទេសហើយគ្នាហ្នឹងខ្ញុំជំរាបបងប្អូនកូនក្មួយថាបងប្អូនកូនក្មួយទាំងអស់បានទៅសមោសមូលនៅអាជ្ញាធរដែនដីហើយណាអាជ្ញាធរដែនដីគាត់សមោសមូលជាមួយបងប្អូនពីរឿងបញ្ហាផ្សារដែលមានហានិភ័យដែលគេជួសជុលគេធ្វើបែបណាបែបណាដល់អញ្ចឹងយុបមិញយុបមិញបងប្អូនបាញ់មកខ្ញុំណាណាអញ្ចឹងករណីផ្សារនេះណាករណីផ្សារនេះសូមបងប្អូនកូនក្មួយទាំងអស់រឿងពីរដាច់ដោយឡែកតាមខ្ញុំសួរអាជ្ញាធរដែនដីហើយអត់ជារឿងខ្ញុំសោះហើយបងប្អូននោះមិនក៏បាញ់អាណាក៏បាញ់មកខ្ញុំអាណាក៏បាញ់មកខ្ញុំអាណាក៏បាញ់មកខ្ញុំណាឈប់ទៅឈប់បាញ់មកខ្ញុំខ្ញុំរៀសទេរឿងផ្សារហ្នឹងវាមានឯកសារដែលក្មួយថាច្បាយខណ្ឌមុនឯកឌឿននិងច្បាយខណ្ឌក្រោយវាមានសមោសមូលគ្នាពីច្បាយខណ្ឌមុនមកហើយតែរឿងពីរដាច់ដោយឡែកដែលច ਵਾ អាដែលម្ចាស់ផ្សារមុននិងដែលម្ចាស់ផ្សារក្រោយណាអញ្ចឹងទេរឿងបញ្ហាផ្សារសំហាន់នេះ
កូនក្មួយគឺទៅខាងអាញាធរដែនដីដែលគាត់សម្រុះសម្រួលឲ្យកូនក្មួយហើយវាមានហានិភ័យហ្នឹងគឺគេចង់ធ្វើផ្សារហ្នឹងឡើងវិញយ៉ាងណាយ៉ាងណាក្មួយត្រូវទៅខាងគាត់កុំបាញ់មកខ្ញុំទៀតព្រោះខ្ញុំរស់យុត្តិធម៌ស្អីអាញាធរដែនដីគេដឹងហើយនេះណាខ្ញុំអត់មានកាន់ជើងខាងណាទៀតតែហានិភ័យក្នុងការវាត្រុតត្រោងផ្សារហ្នឹងត្រុតត្រោងតាមខ្ញុំសួរទៅផ្សារហ្នឹងត្រុតត្រោងគាត់បាញ់មកឲ្យខ្ញុំទាំងអស់ណាអត់20អត់ប្រមាណអត់ប្រមាណណាហើយរឿងផ្សារហ្នឹងទៀតម្ចាស់ផ្សារហ្នឹងមុនម្ចាស់ផ្សារហ្នឹងគឺព្រំសទ្ធីហើយរឿងផ្សារហ្នឹងអញ្ចឹងទេបងប្អូនកូនក្មួយត្រូវសម្រុះសម្រួលអាញាធរដែនដីខណ្ឌរិស័យកែវគាត់ហៅបងប្អូនទៅសម្រុះសម្រួលហើយខ្ញុំអត់មានលូកលាន់ទេគឺទុកឲ្យអាញាធរដែនដីព្រោះគាត់មើលឃើញថាវាត្រុតត្រោមវាយ៉ាងណាហើយសម្រុះសម្រួលករណីសម្រុះសម្រួលគឺខាងអាញាធរកុំបាញ់មកខ្ញុំណាហើយគាត់បាញ់មកខ្ញុំច្រើនរាប់រយអ្នកនៅក្នុង Telegram នេះបានខ្ញុំកើតជា live ឲ្យបងប្អូនប្រាប់ថាសម្រុះសម្រួលនៅក្នុងអាញាធរដែនដីគេទៅហើយនឹងម្ចាស់ផ្សារធ្វើបែបណាគេចង់ធ្វើអភិវឌ្ឍឲ្យបានល្អយ៉ាងណាអានោះជាម្ចាស់ផ្សាររបស់គេខ្ញុំអត់អាចខិតបខំថាយ៉ាងណាអានោះជារឿងអញ្ញាធម៌ដែនដីនឹងម្ចាស់ផ្សារគេណាខ្ញុំអត់លូកលាន់ទេហើយរឿងយុត្តិធម៌អយុត្តិធម៌មេត្តាទៅខាងអញ្ញាធម៌ដែនដីបងប្អូនកូនក្មួយរឿងផ្សារនេះខ្ញុំសុំលើកបន្តិចចាស់ហេតុអីបានជាបាញ់មកខ្ញុំហ្នឹងវាដូចឲ្យហេតុស្អីរឿងផ្សារសំហាត់នេះឯងផ្សារគេហៅថាផ្សារទួស្កាយនេះឯងដើមឡើយគឺខ្ញុំនេះឯងអ្នកដោះស្រាយណាដោះស្រាយរឿងផ្សារហ្នឹងរឿងមុនមករឿងដែលកើតរឿងហ្នឹងកើតរឿងហ្នឹងពីកាលខ្ញុំនៅធ្វើការនេះខ្ញុំមើលធ្វើការជាមួយសម្ដេចកតិសង្ឃបណ្ឌិតម៉ែនលំអនកាលនោះសម្ដេចជាឧបប្រចាំការណាជាឧបប្រចាំការរឿងផ្សារហ្នឹងរឿងផ្សារទួសកែគេហៅផ្សារសាមញ្ញហ្នឹងគឺសម្ដេចគាត់នៅជាឧបប្រចាំការពេលនោះកូរ៉េជនជាតិកូរ៉េខ្ញុំនិយាយលើកបន្តិចចាស់ខ្ញុំអត់ចង់ជួយមកទេតែរឿងអាស្រូវកន្លងហើយផ្សារហ្នឹងអ្នកពួកខ្ញុំអ្នកដោះអតីតទីប្រឹក្សាកម្មនេះកុងស៊ីយេនោះទីប្រឹក្សាទូតកូរ៉េប្រចាំនៅកម្ពុជាដែលគាត់ធ្វើការនៅហ្នឹងហើយគាត់មានដីជាមួយព្រំបុត្រសុធីហ្នឹងមានរឿងអាស្រូវជាមួយគ្នាខ្ញុំលើកទីចាស់ក៏គាត់ទៅកន្លែងខ្ញុំហ្នឹងខ្ញុំឯអាដាមចាប់ថារិតឯអាដាមអឹមស៊ីថុលដែលឥឡូវហ្នឹងឯអាដាមអឹមស៊ីថុលដូចជារដ្ឋលេខាធិការក្រសួងកសិកម្មនឹងឯអាដាមចាប់ថារិតគាត់ជាទីគាត់ជារដ្ឋលេខាធិការក្រសួងអន្តរការកិច្ចតំណែងតំណងសភាប្រតិភិឥឡូវនេះនឹងខ្ញុំគឺសម្ដេចកតិសង្ហម៉ែនំអនឲ្យពួកខ្ញុំអ្នកដោះស្រាយក៏បញ្ចប់ទៅហើយឥឡូវហ្នឹងវិលមករកអដែងមកបាញ់មកពេលខ្ញុំទៅថៃហ្នឹងឡើងព្រលឹមឡើងរាប់រយអ្នកនៅក្នុង Telegram ខ្ញុំដល់ពេលខ្ញុំបានแชร์មួយដែលរូបជេរបចោលគ្នានោះចូលមុខគ្នាអាជែងកប៉ាល់អាជែងអីហ្នឹងណាខ្ញុំក៏បានแชร์ទៅខ្ញុំថាធម្មតាតែឆ្លោះគ្នាយើងទុកកំហឹងបន្តិចទៅណាបងប្អូនកូនក្មួយអើយធម្មតាការអញ្ចឹងបានធေါ်ព្រះថាឲ្យយើងមានការខន្តី
ដោយសារអត់ខន្តីហ្នឹងហើយបានឃើញងាប់ម៉ែងាប់ដែលរឿងកាត់តកឡាយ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 អានោះត្រាប់បានផាំងអញ្ចឹងបានគេថាមានបលាយទៅទឹកហូរមានសម្រាមទៅឆ្កែជុះអញ្ចឹងពាក្យសម្ដីយើងនេះដែលធ្វើឲ្យគេអត់អត់បានអាជីវករអត់បានយើងអានៅអាម្ចាស់ផ្សារហ្នឹងអាជីវករហ្នឹងធ្វើម៉េចយើងរស់ក្រោមដំបូលអាញាធរដែនដីអញ្ចឹងបងប្អូនកូនក្មួយកំបញ្ញមកខ្ញុំណាទៅសម្រុះសម្រួលនៅអាញាធរដែនដីដែលគាត់គិតពីហានិភ័យគិតពីអាយុជីវិតរបស់បងប្អូនកូនក្មួយដែលគាត់បាញ់មកខ្ញុំគាត់បានខ្ញុំជឿគាត់បលេងងាយបាញ់ខ្ញុំថាក្មួយអើយយ៉ាងម៉េចទៅបានក្មេងៗហ្នឹងវាបាញ់មកខ្ញុំពេញទឹកពេញដីនេះអញ្ចឹងទេខ្ញុំក៏រស់នៅខណ្ឌអាស័យកៅដូចគ្នាដែរណាអញ្ចឹងករណីផ្សារហ្នឹងវាមានហានិភ័យវាអត់20វាត្រុតត្រោមណែវាត្រុតត្រោមវាត្រុតត្រោមអញ្ចឹងម្ចាស់ផ្សារគាត់ចង់បង្កើតផ្សារថ្មីឬមួយក៏អាជ្ញាធរដែនដីគាត់មើលឃើញបញ្ហាហានិភ័យនេះហើយបានគាត់ប្រងធ្វើអាហ្នឹងហើយចេះតែរយុទ្ធធរយុទ្ធធរលោថ្ងៃណាមួយវាបាក់ស្រុតលើងាប់ទៅបតោគេអាជ្ញាធរដែនដីទៀតថាអត់មើលកូនចៅអាហ្នឹងណាបងប្អូនហ្នឹងហ្នឹងអាហ្នឹងបងប្អូនកុំឈប់បាញ់មកខ្ញុំខ្ញុំអត់អ្នកដោះស្រាយដីធ្លីអត់អ្នកដោះស្រាយរឿងទេខ្ញុំរៀសយីប៉ែនេះរៀសនេះអានេះរៀសអញ្ចឹងទេមេតាទៅខាងអាញាធរដែនដីសិតអិត20ហ្នឹងហើយធ្វើផ្សារល្មិចទៅធ្វើផ្សារធ្វើផ្សារអូនហ្នឹងណាវាត្រុតត្រោមត្រុតត្រោមត្រុតត្រោមយើងមើលឃើញណាមើលឃើញហើយយុបមិញបាញ់មកខ្ញុំច្រើនដោយសារថាខាងណាឲ្យរុះរើអីតូបប្រមាណតូបប្រមាណឥឡូវករណីអារើតូបអារើអីហ្នឹងបងប្អូនសម្រុះសម្រួលជាមួយខណ្ឌគេយ៉ាងណាយ៉ាងណាម្ចាស់ផ្សារយ៉ាងណាយ៉ាងណាទៅណាខ្ញុំអត់ដឹងទេខ្ញុំអត់អ្នកដោះទេក្មួយអើយក្មួយម្ចាស់ទុកឲ្យខ្ញុំរស់រៀនមានជីវិតនេះយុបមិញនេះយុបមិញមកនេះណាបាញ់មកយុបមិញនេះយុបមិញយុបមិញចាំបានថាសម្ដីអីក្ដោយតាគេឡាយមកហើយវាមានបញ្ហាកើតឡើងហើយកន្លងហើយក្មួយផៃវណ្ណៈក៏បានផុសក្មួយផៃវណ្ណៈក៏បានផុសដែរហើយនឹងក៏បានឡាយរឿងបញ្ហានៅក្នុងនោះរឿងបញ្ហាការណាត់គ្នាធ្វើបាតកម្មធ្វើកោតកម្មធ្វើអីអាហ្នឹងកុំណាកុំរឿងដុតកង់ឡានកង់អីខ្ញុំឃើញក្មួយផៃវណ្ណៈដែរអាយនឹងដកឃ្លាចេញទៅកុំទៅធ្វើអញ្ចឹងណាយើងមាននីតិវិធីដោះច្រើនយ៉ាងណាអញ្ចឹងកុំបកកហេតុអារឿងបញ្ហាទៅធ្វើណាណាអញ្ចឹងអ្នកណាដឹងខ្លួនឯងហើយដឹងខ្លួនឯងយ៉ាងម៉េចហើយអានេះជាចាស់ខ្ញុំនឹងគ្រាន់តែជំរាបអញ្ចឹងទេកុំធ្វើហើយនីតិវិធីថាអា6តូបណាដែលត្រូវរើអាងេកមិញអីហ្នឹងណាអាហ្នឹងបងប្អូនកូនក្មួយមេតាដោះស្រាយនៅក្នុងកន្លែងអាញាធោខាន់គាត់ប្រឹងប្រែងដោះហើយគាត់ប្រឹងប្រែងដោះហើយណាណាគេបាញ់មកមហូបមហាស្អីណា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 ទៅជាបាញ់មកអញ្ចឹងណាអញ្ចឹងទេមេតាកុំបាញ់មកខ្ញុំកុំបាញ់មកយាយចាស់នឹងទៀតនេះអាហ្នឹងណារឿងផ្សារហ្នឹងដូចខ្ញុំបាននិយាយអញ្ចឹងថារឿងផ្សារសំហាន់នេះឯងផ្សារដែលទួសកែនឹងឯងគឺករណីដែលរឿងអាស្រូវកន្លងហើយគឺសម្ដេចកតិសង្ឃៈបណ្ឌិតម៉ែនំអនឲ្យពួកខ្ញុំមានអាដាមចាចាត់ថរិតអាដាមអឹមស៊ីថុលនឹងខ្ញុំនឹងដោះណេះដោះរឿងនឹងកាលនោះ
អឺមនីកុងសីទីប្រឹក្សារបស់ទូតកូរ៉េហ្នឹងប្រពន្ធគាត់បានស្លាប់ធ្លាក់កប៉ាល់ហោះបងប្អូនបែបចាំហើយធ្លាក់កប៉ាល់ហោះស្លាប់នៅយើងពូជតង់មុនហ៎60អ្នកជាងហ្នឹងដោយប្រពន្ធគាត់មួយដែរហើយវាមានរឿងដីហ្នឹងមានរឿងដីហ្នឹងខ្ញុំក៏ស្ងាត់ទៅបាត់គាត់តារាតីខ្ញុំអត់ដឹងទេស្រាប់ដល់ពេលឈុលនេះបាញ់មកខ្ញុំរាប់រយខ្ញុំយកប្តីខ្ញុំទៅឡើងអ៊ូនៅថៃហ៎ក៏ឃើញមកទាំងយប់មកអញ្ចឹងទៅដល់អញ្ចឹងមេតាណាទៅខាងនោះទៅក្មួយក្មួយនីតិវិធីបែបណាខណ្ឌគាត់ដោះស្រាយបែបណាក្មួយក្មួយទៅខាងគាត់ណាគាត់គិតពីសុខភាពគាត់គិតពីអាយុជីវិតណាខណ្ឌគិតពីអាយុជីវិតបងប្អូនកូនក្មួយណាគាត់ជួយហើយគាត់ជួយនេះគាត់ជួយរយយុទ្ធធរគាត់ជួយធ្វើអាយុទ្ធធរនឹងឲ្យខ្លាចលោកមានហានិភ័យបាក់ស្រុតទៅវិញយ៉ាងម៉េចយ៉ាងម៉េចនោះណាកំថាងនិយាយចាស់នេះពឹងបាននិយាយចាស់នេះគឺរស់ក្រោមអាញាធរដែនដីអញ្ចឹងអាញាធរដែនដីគាត់ជាឪជាម៉ែទាំងអស់គ្នាគាត់ឃើញហានិភ័យហើយបានជាគាត់ដោះស្រាយថាធ្វើយ៉ាងណាសសតអត់20ហ្នឹងណាអត់20អត់20បងប្អូនឆោបពីថ្ងៃនេះទៅហ៎ឆោបយាយចាស់នេះអត់ដឹងអីទេយាយចាស់នេះបងបិទតាំង Telegram តាំង Facebook តាំងពីអីប៉ុន្តែវាមានបងប្អូនកូនខ្ញុំដែរអញ្ចឹងទៅបិទទៅវាមិនកើតណាខ្ញុំអត់មានដោះស្រាយអីទេខ្ញុំអត់មានដោះស្រាយកើតទេអញ្ចឹងមានតែឲ្យបងប្អូនទៅសម្ហោសម្ហួលខាងអាជ្ញាធរដែនដីណាសូមបីបងប្អូនខ្ញុំឃើញបងប្អូនដាក់ទៅសម្ដេចសម្ដេចក៏គាត់ឲ្យខាងអាជ្ញាធរដែនដីទៅហើយវាមិនអាចនេះទេណាអញ្ចឹងទេមួយទៀតប្រាប់ឲ្យប្រាប់ទៀតណាកាលណាខ្ញុំមិនឡាយជំរាបទៅបងប្អូននៅផ្សារសំហានទេគឺខ្ញុំឡាយអស់ទេព្រោះវារាប់រយបាញ់មកខ្ញុំពេលខ្ញុំទៅថៃហ្នឹងគឺរាប់រយអ្នកមកចូលក្នុង Telegram ខ្ញុំទាំងអស់អញ្ចឹងខ្ញុំឡាយជំរាបថាសូមបងប្អូនស្ដាប់និងសម្រុះសម្រួលតាមអាជ្ញាធរដែនដីហ្នឹងទៅយ៉ាងម៉េចបងប្អូនទៅខាងនោះណាហើយបងប្អូនសូមមកជួបខ្ញុំមកជួបខ្ញុំអីខ្ញុំអត់មានតឡាកាទេអត់មានអាជ្ញាធរអត់មានប្រធានខណ្ឌទេខ្ញុំរៀសដែរអញ្ចឹងមកជាមួយខ្ញុំដោះស្រាយកើតណាដោះស្រាយកើតទេខ្ញុំអត់ដោះស្រាយទេខ្ញុំសុំតែសុកឯនេះឲ្យយាយចាស់នេះរស់បានយូរផងណាសុំយកឯកសារមកខ្ញុំអត់នេះទេគឺសុំទួលនីតិទាំងអស់នេះសុំបងប្អូនកូនក្មួយទៅអាជ្ញាធរដែនដីណាខ្ញុំរស់ក្រោមអាជ្ញាធរដែនដីដែរចាំទេខ្ញុំវេជាបច្ច័យ4ឲ្យទៅអាជ្ញាធរដែនដីសម្រុះសម្រួលជាមួយបងប្អូនកូនក្មួយហ្នឹងមួយទៀតរឿងខ្ញុំនិយាយតែប៉ុណ្្នឹងឯណាអ្នកអឺផ្សារសំហានទាំងអស់ខ្ញុំថាអូយប៉ិនេះពឹងបានស្អីបានខ្ញុំអត់មានដោះស្រាយទេ